ើយអីយ៉ៃពុតថោព្រះអើយប្រឬក៏ស្រីសក់ក្បាលប៉ុនអីខ្មៅដូចក្របបីល្បីគេហៅចាយក៏ពិតជាប្រុសតែមិនឡំធ្វើស្រីព្រោះតែចង់ក្បាលញ៉ែញ៉ោតាមញ៉ៃពេលនាងមិនទេមកថើស្នៃខ្ញុំមើលឡើងដូចក្របបីហើយរៀងប្រុសថ្លៃឡើងស្គមដូចកុកលែងខ្លួនមិនសមនឹងស្រីបង1ម៉ែត្រ5ស្រី1ម៉ែត្រ6លែងរឹកឡើងដូចតារាតែងខ្លួនអស់ចាដោយអស់សមមកអីយ៉ៃពុតថោព្រះអើយប្រឬក៏ស្រីសក់ក្បាលប៉ុនអីខ្មៅដូចក្របបីល្បីគេហាងចាយ